សួស្តីទាំងអស់គ្នាសวัสดีครับនេះបលីមីកូណាចឹងយើងចង់ដូរវាយើងមូលវាមើលសិនទៅណាមូលវាចឹងទៅបើណារៀងរលុងរៀងគេកាយើងដូរវាចេញទៅអានឹងយើងមូលទៅយើងដឹងស្នូនៅក្នុងដៃរបស់យើងណាក្នុងដៃរបស់យើងមានស្នូចឹងអានេះអីទេហើយយើងដូរអានេះមួយណាហើយយើងមូលមើលចឹងទៅអាណារៀងតឹងអត់អីទេណាតឹងអត់អីទេយើងអាចដាក់ប្រេងដាក់អីប៉ុន្តែកុំដាក់សាំងណាគឺយើងហាមមិនអោយដាក់សាំងទេយើងអាចដាក់ជាមួយនឹងប្រេងបានណាចឹងអានេះគឺស្នាមគេធ្វើដែរគេដូរឲ្យផ្សារអត់ជាប់ទៀតនេះជើងបើណាជើងគឺបែបនេះចឹងបានន័យថាគេផ្សារជើងអត់ជាប់ចឹងជាងគាត់រៀនធ្វើនឹងមិនដឹងណាចឹងអាការផ្សារហ្នឹងអត់មានបច្ចេកទេសផ្សារអត់ជាប់ទេចឹងlàគេឲ្យយើងរៀនណាឲ្យយើងរៀនចឹងយើងផ្សារយើងបាត់វាតិចទៅបាត់វាឲ្យវាយូរបន្តិចទៅបើថាវាបាត់វាហើយវាអត់ចូលសាច់គ្នាទៀតអាហ្នឹងបលីងហ្នឹងមានបញ្ហាហើយណាពូជវាច្រេះណាបានន័យថាច្រេះវាឆ្ងាហើយបើថាផ្សារប៉ុណ្ណឹងហើយវាមិនជាប់ទៀតមានអីមានតែខូចមានតែយើងដូរចេញគឺការជើងវាឆ្ងាគេដូរថ្មីមកវាឬក៏គេដោះពីអាចាស់ដាក់អាចាស់ដែរជើងវាលីមវាឆ្ងាណាហើយជួនកាលមកពីសណណាសណយើងវាអត់ល្អអាសណអត់ល្អហ្នឹងផ្សារអត់កើតទេណាអញ្ចឹងសណយើងទិញសណល្អយើងមកប្រើក្បាលមន់ដូចគ្នាដែរក្បាលមន់តែក្បាលមន់ល្អតិចទៅអញ្ចឹងបូមវាមើលទៅដាច់ជើងណាគេថាជាងចាស់ជួសជុលរបស់ថ្មីណាហើយជាងថ្មីជួសជុលរបស់ចាស់អញ្ចឹងយើងជាងថ្មីគេមិនដែលយករបស់ថ្មីរបស់គេយកមកយើងធ្វើទេមានតែយើងធ្វើរបស់ដែលគេអត់ធ្វើទេដល់ពេលជាងចាស់គេអត់ធ្វើយើងជាងថ្មីហ្នឹងអ្នកធ្វើណាអ្នកធ្វើគឺទទួលនៅបទពិសោធន៍ណាបទពិសោធន៍ការងារអញ្ចឹងបច្ចេកទេសគឺចេះមកពីបទពិសោធន៍ណាបទពិសោធន៍គឺការងារជាក់ស្ដែងទ្រឹស្ដីគ្រាន់តែជាការបង្ហាញទិសដៅណាសម្រាប់ឲ្យយើងធ្វើសម្រាប់ឲ្យយើងរកទេប៉ុន្តែបទពិសោធន៍គឺផ្ដល់នៅចំណេះដឹងពិតប្រាកដណាចំណេះដឹងពិតប្រាកដគឺអនុវត្តជាក់ស្ដែងអញ្ចឹងយើងប្រើសាំងលាងសាំងក្អូបយើងក៏ប្រើសាំងម៉ូតូអីដើម្បីចេះជួសជុលលុះត្រាតែយើងស្គាល់នៅឧបករណ៍ហ្នឹងច្បាស់ណាហើយក្នុងឧបករណ៍ហ្នឹងគឺប្រើគ្រឿងអេឡិចត្រូនិកពិសេសគឺ IC តែម្ដងណា transistor IC គឺគេធ្វើមកពី transistor ណាហើយដើម្បីយើងស្គាល់ IC ច្បាស់យើងគួរធ្វើយ៉ាងម៉េចណាអញ្ចឹងការសិក្សាវាជារឿងសំខាន់ផ្នែកអេឡិចត្រូនិកនេះចឹងផ្នែកនេះគឺផ្នែក control ណាផ្នែកការគ្រប់គ្រងរបស់អេកូណានេះផ្នែកនេះចឹងគឺផ្នែកគ្រប់គ្រងរបស់អេកូគឺមានវ៉ូលីម3 1 2 3ណាចឹងវ៉ូលីមគឺ mono ទេណាជើងតែ3ទេហើយផ្នែកខាងនេះគឺគ្រប់គ្រងណាគ្រប់គ្រងខាងសំឡេងណាខាង master វ៉ូលីមប្រើរហូតដល់4ហើយក្នុង4ហ្នឹងគឺមានវ៉ូលីមណាមួយមានបាសមួយមានបឡង់ចែកមួយហើយមាន treble មួយអញ្ចឹងយើងជួសជុលហើយគឺត្រូវតែលាងវាណាឬក៏មុននឹងជួសជុលយើងត្រូវលាងវាដែរព្រោះវាយើងត្រូវការមើលទៅវាស្អាតណាវាមិនសមានកាលណាវាមិនសមានគឺអារម្មណ៍យើងគឺវាខ្លាចក្នុងការជួសជុល
តែវាមើលទៅសមានសម្មាមពេកវាធ្វើឲ្យយើងខួរក្បាលយើងនោះអាប់ណាឲ្យខួរក្បាលយើងអត់ពីស្លាទេហើយក៏អត់មានអារម្មណ៍ជួសជុលដែរអញ្ចឹងអេឡិចត្រូនិកនេះគឺការជួសជុលគឺតើតែយើងមានអារម្មណ៍ល្អហើយបើសិនតែយើងមិនស្រួលខ្លួនយើងមានអារម្មណ៍មួម៉ៅណាអ្នកទាំងអស់គ្នាមិនចាំបាច់ជួសជុលទេណាគឺជួសជុលមិនកើតតែម្ដងព្រោះអេឡិចត្រូនិកគេឲ្យយើងប្រើខួរក្បាលច្រើនណាការគិតច្រើនដល់ពេលយើងមិនសូវស្រួលខ្លួនគឺយើងអត់មានអារម្មណ៍អញ្ចឹងយើងគិតអីអត់ឃើញទេណាគិតអត់ឃើញទេអញ្ចឹងមិនចាំបាច់ធ្វើទេណាបើមិនស្រួលខ្លួនហើយយើងមិនចាំបាច់ធ្វើទេអញ្ចឹងយើងដាក់ mastic មួយណាបលីម mastic ឬក៏បលីម control ហ្នឹងនេះហៅរបៀបផ្សារណាយើងប្រាប់វិធីផ្សារណាផ្សារវាឲ្យរៀងស្រួចណាការពិតអ៊ីសេយើងមិនទាន់បានបរៀនអ្នកទាំងអស់គ្នាច្រើនទេក្នុងវីដេអូយើងណាពិសេសពួកប្រេពួកអីនេះយើងអត់ទាន់បាននឹងបង្ហាញទេអញ្ចឹងសំខាន់ដែលយើងមិនបង្ហាញគឺចង់ឲ្យអ្នកទាំងអស់គ្នារៀនអេឡិចត្រូនិកឲ្យច្បាស់សិនណាច្បាស់អេឡិចត្រូនិកជាមុនសិនអញ្ចឹងចាំយើងធ្វើវីដេអូតាក់ទងនឹងរឿងអ៊ីសេនេះណាអ៊ីសេពួកអ៊ីសេនិយាយរួមអ៊ីសេពពួកអ៊ីសេតែម្ដងណាគឺមិនបានដឹងថាអ៊ីសេនោះវាខូចណាអ៊ីសេនោះវាដំណើរការរបៀបម៉េចហើយវាធ្វើបាច់តើណាវាធ្វើពីណាទៅណាវាយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងវានៅច្រើនណាមិនមែនយើងអស់វីដេអូធ្វើបង្ហាញអ្នកនរគ្នាទេវីដេអូដែលគេមើលច្រើនយើងដឹងណាធ្វើវីដេអូបែបណាដែលគេមើលច្រើនប៉ុន្តែយើងអត់ធ្វើណាយើងអត់ធ្វើទេព្រោះអីយើងចង់ឲ្យ viewer របស់យើងណាដែលអ្នកចង់មានចំណេះមានចំណូលណាមានចំណង់ចំណូលចិត្តផ្នែកខាងជាងណាឲ្យគាត់រៀនផ្នែក electronic សិនណាអញ្ចឹងយើងធ្វើវីដេអូគឺបែបបរៀន electronic ទេណាអញ្ចឹងមិនមែនយើងធ្វើដើម្បីបច្ចេកទេសទាំងដុលតែម្ដងទេនេះបើសិនតែយើងធ្វើវីដេអូតាក់ទងនឹងរឿងអ៊ីសេរឿងអីហ្នឹងយើងធ្វើ3 4វីដេអូនេះណាហើយប្រេវាតាំងពីប្រេអ៊ីកូតាំងអីចូល20 30វីដេអូបានចប់នេះជាវ៉ូលីមអញ្ចឹងគឺកាច់គុណនឹង1គីឡូមកណាហើយយើងដាក់ចេះមកហើយយើងមូលវាមើលណាវាឡើងចុះហើយយើងវាស់ជើងខាងនេះឡើងចុះចេះអញ្ចឹងជើងខាងនេះដូចគ្នាដែរណាជើងខាងនេះដូចគ្នារេទៅអញ្ចឹងបើសិនជាវាខូចជើងណាមួយគឺអត់ឡើងណាអញ្ចឹងបានន័យឡើងទាំងសងខាងយើងអាចប្រើបានអញ្ចឹងយើងដូរអ៊ីកូនេះរួចហើយណាអានេះផ្នែកគ្រប់គ្រងអ៊ីកូអញ្ចឹងនៅផ្នែកគ្រប់គ្រងវ៉ូលីមទៅបាត់2គ្រាប់ទេតែយើងដូរអស់ហើយដាក់វ៉ូលីមចាស់ដែរទេណាប៉ុន្តែវានៅប្រើបានអញ្ចឹងយើងបង្ហាញបន្តិចក្រោយពីយើងដាក់វ៉ូលីមហើយអញ្ចឹងនេះគឺ power supply ណាដែល power supply គឺមកពីដុតភ្លើងមកឆ្លងកាត់យក4គ្រាប់នេះមកសាកជាមួយនឹង capacitor នេះណាដើម្បីផ្ទុកចរន្តអគ្គិសនីហើយចេញពី capacitor ហ្នឹងចូលមក regulator នេះ transfer មកគ្រាប់ហើយយក tuner កំណត់សម្រាប់កំណត់ volt អញ្ចឹងបងនេះកំណត់ volt បូកណាមាន transistor នេះមួយហើយយក tuner នេះសម្រាប់កំណត់ volt បូកផ្ដល់ទៅឲ្យប្រេណាហើយខាងនេះគឺសម្រាប់កំណត់ volt ដកណាចេញទៅឲ្យប្រេដូចគ្នាចេញទៅឲ្យ IC នេះណាមកឲ្យ IC នេះណាហើយនឹងមាន symmetry ណា
ចឹងបានន័យថា regulator សម្រាប់ភ្លើងបូកហើយ regulator នេះសម្រាប់ភ្លើងដកអញ្ចឹងហើយមានភ្លើងមួយខ្សែទៀតគឺខ្សែម៉ាស់ហៅថា symmetry នោះសម្រាប់ផ្ដល់មកឲ្យ IC នេះណា IC នេះអញ្ចឹង IC នេះវាត្រូវការភ្លើងបូកផងភ្លើងដកផងណាអញ្ចឹងអានេះគឺដូចគ្នាអានេះគឺដូចគ្នាណាអញ្ចឹង IC ពួកខ្សែ558នេះអញ្ចឹង symmetry របស់វាគឺជើង2ណាជើង2សម្រាប់ភ្ជាប់ជាមួយនឹង symmetry ហើយភ្លើងបូក1ភ្លើងដក1គឺអស់4ជើងហើយណាអស់4ជើងអញ្ចឹងនៅសល់ជើង4ទៀតណាជើង4គឺចូលណាចូល1ចូល2ចេញ2ណាបានន័យថាចូល2ចេញ2អញ្ចឹងវា4ណា4ទៀតអស់ហើយណាអញ្ចឹងរបៀបស្គាល់ IC គឺយើងស្គាល់បែបហ្នឹងណាយើងស្គាល់ថាជើងណាជើងភ្លើងបូកជើងណាជើងភ្លើងដកហើយជើងណាជើងម៉ាស់ symmetry ហើយជើងណាគឺជើងខាងជើងចូលហើយជើងណាជើងខាងសញ្ញាចេញណាមានសញ្ញាចូលមានសញ្ញាចេញអញ្ចឹងចូល2ចេញ2ណាអញ្ចឹងចូលជើងទី2ចេញជើងទី1ណាអានេះសម្រាប់ចូលហើយចូលជើងទី6ចេញជើងទី7ណាអញ្ចឹងភ្លើង mass symmetry ណា mass symmetry គឺជើងទីប្រមាណជើងទី8គឺមានគឺជាភ្លើងដកណាហើយជើងទី5គឺជាភ្លើងបូកអញ្ចឹងណាអញ្ចឹងឥឡូវយើងមកមើលខាងពោះវាវិញនេះមកមើលខាងពោះIC អញ្ចឹងយើងសម្គាល់ណាយើងសម្គាល់អញ្ចឹងគឺខាងពងណាខ្លះវាមានពងចេះខ្លះគាត់តែមានពងមួយទេវាមិនមានកលៈចេះទេណាអញ្ចឹងខាងពងនេះគឺខាងមុខ IC អញ្ចឹងខាងស្ដាំដៃនេះជើងទី1ណាខាងស្ដាំដៃយើងនេះជើងទី1ណាជើងទី1ទី2ទី3ទី4ណាហើយមកខាងនេះទី5រហូតដល់នេះទី8ណាទី8អញ្ចឹងជើងខាងនេះទី1ណាហើយខាងនេះជើងទី1ដូចគ្នាហើយមក IC នេះជើងទី1ខាងនេះដូចគ្នាណាហើយគូនឹងជើងទី1គឺជើងទី8ណាជើងទី8ពេលយើងដាក់ចេះគឺជើងទី1ខាងនេះណានេះជើងទី1ជើងទី2ជើងទី3ទី4ណាអញ្ចឹងជើង symmetry គឺជើងទី3ហើយនឹងទី5នេះណាគឺ mass symmetry ណាគឺបានន័យថាអស់2ជើងហើយ mass symmetry នោះណាអញ្ចឹងនៅសល់ជើងនេះមួយជើងចូលណាចូលជើងទីប្រមាណហើយចេញជើងទីប្រមាណណាអញ្ចឹងយើងពិបាកមើលខាងនេះបន្តិចអញ្ចឹងវាចូលជើងទី2នេះណានេះគឺសញ្ញាចូលជើងទី2នេះហើយចេញជើងទី1ណាចេញជើងទី1ហើយសញ្ញាមួយទៀតគឺចូលជើងទី6នេះណានេះចូលជើងទី6នេះហើយចេញជើងទី7ណាចេញជើងទី7អញ្ចឹងភ្លើងណាចូលជើងនេះមួយហើយចូលជើងនេះមួយណាអញ្ចឹងចូលជើងទី4មួយចូលជើងទី8មួយណាទី4គឺភ្លើងបូកទី8គឺភ្លើងដកណាអញ្ចឹងយើងមើលជាក់ស្ដែងទៅណាអញ្ចឹងយើងអស់ហើយរបៀបថាយើងចង់ជួសជុលIC pre សំឡេងនេះគ្រាន់តែយើងស្គាល់វាសិនណាស្គាល់វាថាជើងវាទាំងអស់8ណា8ភ្លើងដកជើងmass symmetry 2ណាជើង3ជើង5យើងដឹងហ្នឹងជើង2នោះជើង mass symmetry ដល់ពេលអញ្ចឹងទៅយើងដឹងថាភ្លើងបូកចូល2ជើងណាភ្លើងចូល1គឺជើងណាជើងទីភ្លើងដកចូលជើងទី8ភ្លើងបូកចូលជើងទី4ណាអញ្ចឹងវាអស់2ជើងទៀតហើយណាអញ្ចឹងវាបានន័យថាអស់4ជើងណា mass symmetry 2ហើយភ្លើងបូក1ភ្លើងដក1ណាអញ្ចឹងនៅសល់2ណាសល់2គឺសញ្ញាចូល1ណាសញ្ញាចូលជើងទី2ហើយចេញជើងទី1អញ្ចឹងចូល1ចេញ1អានេះណាហើយខាងនេះដូចគ្នាដែរចូលជើងទី6មួយហើយចេញជើងទី7ណាអញ្ចឹងមានតែប៉ុណ្្នឹងទេណាគឺរបៀបមើល IC ហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយចាំដល់ក្រោយយើងនឹងបង្ហាញនៅសមារិយាក្រាមណាអញ្ចឹងក៏អរគុណដល់អ្នកគ្នាសម្រាប់ការទ្រាំទ្រណាហើយយើងមិនបានធ្វើវីដេអូវែងទេណាអញ្ចឹងយើងនឹងរៀបចំដាក់ទៅវិញអញ្ចឹងវីដេអូយើងមានប៉ុណ្្នឹងទេណាសម្រាប់វីដេអូនេះហើយវីដេអូក្រោយយើងនឹងធ្វើឧបករណ៍ត្រាក់សេសញ្ញាមួយហើយនឹងបង្ហាញសមារិយាក្រាម
Chẳng trong video nàyយើងបានសាកឲ្យមើលទេហើយយើងចាំវីដេអូក្រោយយើងដាក់ចាក់ឲ្យមើលណាហើយដល់យើងធ្វើត្រាក់សេសម្រាប់ធ្វើតេស្តសញ្ញាហើយនឹងបង្ហាញនៅ safety diagram IC 45 58ផងអញ្ចឹងអរគុណអ្នកនរគ្នាហើយសុខសប្បាយទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ